ចាជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវនេះចាយសុខហេងនៅទីតាំងចាសាខាពោចន្ទងតុលមករះសាងសូគីមិចតែម្ដងចាមកបង្ហាញជាមួយនៅសកម្មភាពរបស់ក្រុមការងារចាយសុខហេងបច្ចេកញអាវ៉ាន់អតិថិជនណាចាមិនថាអតិថិជននៅក្នុងទីក្រុងភ្នំពេញចាអតិថិជននៅតាមបណ្ដាខេត្តនិយាយរួមទៅគ្រប់ខេត្តក្រុងតែម្ដងបងប្អូនហើយនេះគឺជាជើងទី4ហើយចាជាជើងថ្ងៃត្រង់តែម្ដងបងប្អូនចាយើងនៅមានជើងម៉ោង3ម៉ោង5ទៀតណាបងប្អូនបណ្ដានេះមកតួនសកម្មភាពពេលនេះក៏ចាយសុខហេងមកបង្ហាញជូនអតិថិជនតែម្ដងចាហើយនេះគឺទៅខេត្តកពតផងដែរបងប្អូនខេត្តកពតគឺមានបងប្អូនដែលគាត់យកទៅដាក់ផ្ទះសនៈចាអូតែខុនដូរីសតចាគាត់គ្រប់គ្រងច្រើនមែនតែនហើយក៏មានជាមួយនឹងអតិថិជនដែលគាត់យកទៅប្រើរាយផងដែរចាហើយបងប្អូនមកឃើញហ៎ចានេះសិតតែជាពុកចាហើយពុកសលៃចាភិកសម្រាប់ដែលយើងអាចធ្វើភិកនេះបានចាជាមួយនឹងកម្រាពុកហើយមួយវិញទៀតចាបងប្អូនសម្រាប់បងប្អូនដែលគាត់ទិញយកទៅដាក់ផ្ទះសនៈអូតែខុនដូណាខាងចាយសុខហេងមានកាដូថែមទៅមួយសេតនេះតែម្ដងបងប្អូនហើយបងប្អូនអត់ស្រឡាញ់ពណ៌សអាចយកជាប្រភេទពណ៌ទឹកបិចពណ៌កាឈូកពណ៌ខ្លាញ់ក្តាមនេះគឺយើងមានទៅតាមតម្រូវចិត្តរបស់អតិថិជនតែម្ដងហើយបងប្អូនមើលឃើញសកម្មភាពតរណាបងប្អូនគឺច្រើនចលឹកមែនតើណាបងប្អូនចាតនេះឥឡូវមកមើលសកម្មភាពពិតពិតណាបងប្អូនសួរអ្នកដឹកតរហ្មងណាទៅខេតណាសួរចាចាមកកពតចាខេតកពតបងប្អូនធ្លាប់ឃើញគាត់លោកមុននឹងធ្លាប់ចេញវីដេអូមួយគាត់ម្ដងគាត់ដឹកឲ្យខ្ញុំយូរឆ្នាំហើយបងប្អូនអើយចាហើយទៅខេតកពតលើកហ្នឹងមិនស្លឹកថ្ងៃហ្នឹង740ស្លឹកចា740ស្លឹកហ្នឹងមួយដុំហ្មងឬក៏មួយដុំខ្លះថ្មីខ្លះមួយដុំខ្លះថ្មីខ្លះថ្មីនឹងរាយឬអ្នកប្រើឬក៏យ៉ាងម៉េចអ្នកប្រើក៏មានតែសំណាក់ក៏មានចាចានេះសម្ដីពិតរបស់គាត់អ្នកដឹកឲ្យនិយាយរួមទៅដឹកមានមានដែរខានថ្ងៃណាអត់អត់ទេចារហងៃរងៃចាចាលឺជាក់ស្ដែងណាបងប្អូនហើយសម្រាប់ឲ្យអ្នកឲ្យបងប្អូនដែលគាត់មកដឹកពូករបស់ចៃសុភេងទៅគ្រប់ខេត្តក្រុងមិនមែនមានតែគាត់ទេចាមានបងប្រុសម្នាក់ទៀតហើយក៏មានពូចានិយាយរួមមានច្រើនអ្នកទៀតដែលគាត់ដឹកតាមខេត្តអញ្ចឹងណាចានិយាយរួមទៅក៏អរគុណគាត់ដែរចាសេវាកម្មគាត់ល្អចាគាត់ដឹកទៅដល់ផ្ទះឲ្យអញ្ចឹងណាបងប្អូនហើយក៏អរគុណទៅដល់អតិថិជនដែលតែងតែឆ្លាញ់និងគាំទ្រចាដោយសារតែបងប្អូនគាត់គាំទ្រពីមួយថ្ងៃទៅមួយថ្ងៃកាន់តែច្រើនទៅច្រើនទៅនឹងហើយចែសុខហេងនឹងនៅខិតខំពង្រឹងគុណភាពចាគឺគុណភាពគឺល្អកាន់តែល្អទៅល្អទៅហើយតម្លៃវិញគឺសមរម្យចាសមរម្យមែនតែនដែលបងប្អូនអាចយកទៅប្រើបានគេងរយៈពេលរហូតដល់10ឆ្នាំចាមិនបាក់មិនផុងមិនស្រុតចាធានាជូនបើសិនជាមានបញ្ហាករណីទាំងអស់ហ្នឹងគឺចែសុខហេដូរថ្មីជូនតែម្ដងហើយដូចបងប្អូនមើលឃើញស្រាប់ហើយចាខាងនោះក៏ល្មោនៅចាំដឹកនេះក៏ឡានចាដឹកឲ្យឡានតិចទៀតមានឡានពីរដូចគ្រឿងមកទៀតទេព្រោះអីច្រើនស្លឹកដែរដឹកអត់ឲ្យនេះល្មោនៅត្រៀបត្រានៅកន្លែងនេះទៀតសម្រាប់ក្នុងការដែលយើងបច្ចេកញវ័នអញ្ចឹងណាបងប្អូនចាមួយវិញទៀតចង់ជំរាបទៅដល់បងប្អូនថាប្រេនរបស់ចែសុខហេគឺឈររយៈឈរជើងរយៈពេលជាង20ឆ្នាំហើយបើសិនជាប្រេនអត់ដើរបើសិនជាប្រេនអត់ល្អសួរថាចែសុខហេអាចឈរជើងបានរហូតដល់ជាង20ឆ្នាំទេចាខ្ញុំជឿជាក់ថាបងប្អូនដែលគាត់រកស៊ីមិនថាមុខលម្អអីទេគឺគាត់ប្រកាសជាជ្រាបកន្លែងនេះហ្មងធ្វើសួរថាបើសិនជាប្រេនគេអត់ដើរมันអាចឈរជើងបានជាង20ឆ្នាំទេចាអរគុណជម្រាបលាបងប្អូនអរគ្នា